ស so, so, ូមអនុញ្ញាតគោរពជម្រាបសួរប្រិយមិត្តជាទីមេត្រីសូមស្វាគមន៍ប្រិយមិត្តមកកាន់ Channel រឿងរ៉ាវតារាគណៈពេលនេះចំបានសូមលើកយកព័ត៌មានមួយមានចំណងជើងថាតារាស្រី6ឌួងសាងកេរ្តិ៍ឈ្មោះល្បីធ្លោប្រឡងចម្រៀងក្នុងតាមវិធីដូចគ្នាក្នុងពេលបច្ចុប្បន្នការប្រកួតប្រជែងក្នុងវិស័យចម្រៀងហាក់បានមកកើតឡើងជាច្រើនតាមវិធីបੰដាស្ថានីយទូរទស្សន៍នានាក្នុងនោះ ក៏មានសិល្បៈក៏សិល្បៈករណីល្បីល្បីជាច្រើននៅក្នុងពេលបច្ចុប្បន្នក៏ចាប់កំណើបពីការប្រគួតកម្មវិធីទាំងនោះដូចគ្នាផងដែរយ៉ាងណាមិញបើសង្កេតមកមើលតារាចម្រៀងដែលចំនួន6ដួងតែបានបោះចំហ៊ានចូលក្នុងវិស័យសិល្បៈតាមរយៈការប្រគួតកម្មវិធីចម្រៀងដ៏ធំរបស់ស្ថានីយ៍ទូរទស្សន៍រដ្ឋស្មីហងមានកំពុងសាងកេយឈ្មោះល្បីល្បាញយ៉ាងខ្លាំង ទោះបីជាពួកគេមិនទទួលបានចិត្តលេភីក្នុងកម្មវិធីយ៉ាងណាក៏ដោយបាទទី1គឺតនច័ន្ទសីមាផ្ដើមចេញពីការចូលរួមប្រកួតកម្មវិធី The Voice Cambodia រដូវកាលទី2គ្រានោះតារាចម្រៀងសំឡេងផ្អែមរូបនេះមិនបានទទួលលទ្ធផលល្អក៏ប៉ុន្តែបច្ចុប្បន្នតនច័ន្ទសីមាបានបោះសំទុះយ៉ាងលឿននឹងខាងបំផុតរហូតឈានដល់លំដាប់ជួរមុខ នៃតារាចម្រៀងយុវវ័យផងដែរនៅក្នុងផលិតកម្មកលសីណាវ៉ាត្រាបាទទី2រ៉េតស៊ូសាណាតារាចម្រៀងវ័យយុវវ័យរបស់ផលិតកម្មរស្មីហងមាសរូបនេះក៏បានបោះចំហ៊ានចូលវិថីសិល្បៈតាមរយៈការប្រកួតកម្មវិធី The Voice Cambodia រដូវកាលទី2ដូចគ្នាដែរតែក្នុងនោះតារាចម្រៀងរូបនេះទទួលបានការចាប់អារម្មណ៍យ៉ាងខ្លាំងទៅលើការលើក ការបកស្រាយប៉តចម្រៀងបរទេសមកបកស្រាយបច្ចុប្បន្នតារាចម្រៀងរូបនេះទទួលបានការគ្រប់ត្រួតយ៉ាងខ្លាំងទាំងការច្រៀងនិងការសម្តែងផងដែរ3ប៉ែកទី1ប៉ែកភិមប៉ែកភិប The Voice Cambodia រដូវកាលទី2មុខកាត់ចិនរូបនេះក៏ហាក់ដូចជាទទួលបាននូវការគ្រប់ត្រួតយ៉ាងខ្លាំងពីសម្ណៈមហាជនក្នុងនោះគេសង្កេតឃើញថា ប <Sess> ាត់ចម្រៀងដែលមានការបកស្រាយដោយតារាចម្រៀងរូបនេះនៅក្នុងផលិតកម្មរស្មីហងមានក៏ទទួលបាននឹងការគ្រប់តលផងដែរជាមួយនឹងទឹកដមចំលែងនិង style នៃការតុបតែងខ្លួនភាពច្រើនជា style កូរ៉េយ៉ាងតាក់ទាញផងដែរបាទទី4គឺឈិនរតនាបោះចំហានលឺវិថីសិល្បៈដំបូង The Voice Cambodia រដូវកាលទី2នេះគ្នា ទោះមិនទទួលបានចេលីភីតែឈិនរតនៈទទួលបាននៅសន្ទុះនៃការគាំទ្រយ៉ាងខ្លាំងភ្លៀមភ្លៀមនោះគ្រាន់តែបញ្ចប់កម្មវិធីនេះភ្លៀមតារាចំរៀងលំរូបនេះត្រូវបានចិញ្ចបတ်ចំរៀងផ្តល់ខ្លួននៅក្នុងផលិតកម្មរស្មីហងមាសបច្ចុប្បន្នតារារូបនេះក៏ស្ថិតនៅលំដាប់តារាចំរៀងយុវវ័យដែលមានប្រជាប្រិយភាពផងដែរ5ចំរើនសុភ័ក្រមិនត្រឹមតែជាតារាចំរៀងសម័យតែបំណុលនោះទេ ចម្រើនសុភ័ក្រគឺជាសិល្បៈករណីពិហុជំនាញមួយរូបដែលមានទេពកោសល្យច្រើននៅក្នុងវិស័យសិល្បៈមិនថាចម្រៀងបាត់បុរាណឬរាំរបាំប៉ុណ្ណោះទេបច្ចុប្បន្នប َيْ កភិប Top 4 The Voice Cambodia រដូវកាលទី1នេះកាន់តែទទួលបាននៅប្រជាប្រិយភាពកាន់តែខ្លាំងផងដែរម្យ៉ាងវិញទៀតតារាចម្រៀងរូបនេះក៏ទទួលបានចិត្តល្បីនៅ Mass Cambodia រដូវកាលទី1ផងដែរ បាទទី6ស៊ូសេរីកាម្ចាស់បតស្រឡាញ់បងលើហើយស៊ូសេរីកាក៏មិនខុសពីតារាចម្រៀងវ័យក្មេង៥ឆ្នាំខាងលើដែរបច្ចុប្បន្ននាងជាតារាចម្រៀងនៅក្នុងផលិតកម្ម Thaon ដែលមានបតចម្រៀងចិញ្លក់លើទីផ្សារជាច្រើនផងដែរស៊ូសេរីកាជាអតីតបេក្ខនារីក្នុងកម្មវិធី The Voice Cambodia រដូវកាលទី1រូបនេះ ក៏បានឆក់យកបេតុងអ្នកគមត្រូលជាច្រើនតាមរយៈទឹកតឹកដំសម្លេងពីរោះស្ទិលជៀងផ្លែកគេក្នុងការតុបតែងខ្លួនតាមស្ទិលយុវវ័យយ៉ាងស្រស់ស្អាត បាទលោកអ្នកនាងកញ្ញានិងប្រិមត្តជាទីមេត្រីបាទនេះគឺជាព័ត៌មានពាក់ព័ន្ធនឹងតារាចម្រៀងចំនួន6ដួងដែលបានប្រសូតពីកម្មវិធីប្រឡង The Voice Cambodia ហើយបច្ចុប្បន្ននេះតារាចម្រៀងទាំង6ដួងកំពុងតែសាងកេរ្តិ៍ឈ្មោះល្បីល្បាញនៅលើវិថីសិល្បៈចម្រៀងនេះផងដែរបាទសូមអរគុណសម្រាប់ការតាមដានទស្សនារបស់ពុកម៉ែបងប្អូនបាទកុំភ្លេចចុច Subscribe និងដាក់សញ្ញាកណ្ដឹងដើម្បីទទួលបាននៅវីដេអូពាក់ព័ន្ធនឹងព័ត៌មានតារាជាបន្តទៀត សម្រាប់ពេលនេះខ្ញុំបាទសូមអរគុណនិងសូមគោរពលា